អង្វិតឬសលេខអីមិញដៃពើហ្នឹងណាពើហាចាវិតអវិតកូវីដស្រួលចាំតើវិតវិតហ្នឹងកូវីដហ្នឹងគេថាសាវ៉ាណាសាវ៉ាអញ្ចឹងទៀតចិត្តសាវ៉ាគេសួររហូតនៅ Facebook ណាគេសួរសាច់ស្រីតែបងវិតបងវិតយ៉ាងរមែនរកូវីដទេកូវីដបាត់តណាអស់ហើយកូវីដល្អណាម៉ោង8ឯលឿនដល់ពេលវេលាផ្លេតផ្លេតយប់បាត់ហើយយប់យប់ហើយសឹងសឹងហើយព្រឹកព្រឹកឆាន់ឆាន់រៀនដល់ពេលត្រង់ថ្ងៃត្រង់ទីល្ងាចយប់តមកតមកតោះចារីករាយានមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចោមានដល់ព្រះដ៏មានព្រះពៀអង្គនៅព្រះអង្គជាព្រះអរហន្តដល់ប្រសាទត្រង់ត្រាដឹងនៅញ័យយធោះដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសមាជិកពុទ្ធគុណចាស់ក្រុមអង្គរានពូញាតិញោមទាំងអស់គ្នាកំពុងទស្សនាផ្សាយផ្ទាល់ណាថ្ងៃទី10ប្រហែល14/2024ផ្សាយចេញពីវត្តកំផាញ់លេរាត្រីម៉ោង8យប់រៀនចាគិតតែបរៀនទៅចាតែពេលអ្នករៀនបានទេតើស្រឡាញ់រៀនណាចាវាអត់ស្រឡាញ់ការសិក្សាអត់ស្រឡាញ់ចំណេះដឹងទេអត់ខ្វល់ខ្វាយនឹងរៀនទេមិនចឹងនឹងរៀនធ្វើអីទេ Never too old to learn ពាក្យគេនិយាយចឹងចានៅពាក្យលើកទឹកចិត្តណាចង់និយាយថាមែនចាស់រហូតដល់រៀនមិនកើតទេតាមពិតវ័យណាក៏រៀនបានបើកណាដូចសរសើរចាស់ចាស់អញ្ចឹងចាស់ចាស់ពូកែរៀនណាចាស់ចាស់យាយយាយជីដូនជីតាយើងនេះបងញាតិញោមយើងគាត់រៀនក៏រៀនធัวអីស្រួលច្បាស់ជាងលោកទៀតដល់ណារៀនធัวបត្រៃវេដករៀនវិន័យបសោតព្រះវិធម្មហើយញោមដល់ច្រើនរងាយក៏ចាប់អារម្មណ៍រៀនព្រះវិធម្មណាប្រយ័ត្នអត់ចេះអវិធម្មដូចញាតិញោមញាតិញោមក៏ធ្វើកែណាហើយមានញាតិញោមចាស់ចាស់ចាញាតិញោមក្មេងៗយើងនេះយុវជនអីអីនេះចេះធ្វើកែនៅកូរ៉េនៅជប៉ុននៅណានៅណីនេះនៅខ្មែរយើងនេះចូលអវិធម្មខ្ទេចខ្ទីអស់របស់គាត់ដែរឥឡូវហ្នឹងចិត្តប្រមាណចិត្តសឹកប្រមាណរូបប្រមាណសូត្រឲ្យស្ដាប់ឥឡូវហ្នឹងឯងហ្នឹងហើយដូចនេះមកលេងកន្លែងកណាបងស្រីនេះនិយាយតារាសម្ដែងមើលមកដួងមនិចដួងមនិចនឹងគ្រួសារកើតមកដល់សូត្រអកុសល12អីអីហ្នឹងណាហេតុការ18អីហ្នឹងសូត្រឡើងប្រាវអីអញ្ចឹងទៅណាប៉ិនរៀនចេះហើយយើងយល់ហើយសំខាន់អនុវត្តជាក់ស្ដែងប៉ុន្តែដល់ពេលយើងរៀនទៅយើងដឹងយើងយល់វាមានបញ្ញាយើងចេះដឹងណាដោយញាតិញោមយើងខ្លះគាត់ដូចថាកាន់ពុទ្ធសាសនាអីតាមទំនៀមទម្លាប់ចូលវត្តចូលវាយកចង្ហាន់យកអីអញ្ចឹងទៅមិនសូវបាន
រៀនធម៌អីទេប្រមាណអីទេច្រើនដល់ច្រើនគេថាធ្វើបន់តាមទំនៀមទម្លាប់អីចឹងណាញាតិញោមយើងដល់ពេលគាត់បានរៀនធម៌ទៅគាត់ភ្លឺគាត់ជ្រះថ្លាមែនទេសប្បាយចិត្តនឹងពធពុទ្ធសាសនាយើងអូល្អអស្ចារ្យទៅហើយរឿងហ្នឹងចាស់អ្នកជំនួញអ្នកនេះណាចាអ្នកដឹកនាំមន្ត្រីរាជការយើងនិយាយទៅមន្ត្រីរាជការស្អីស្អីគាត់ចេះធម៌ចេះអាចច្រើនណាណាប៉ុន្តែពេលខ្លះប្រសងយើងដូចណាគេថាបើចង់សួរធម៌ទៅសួរធម្មាចារ្យសួរប្រសក់ដល់ចង់សួរ IT ឬសួរលោកយ៉ាងណាវាយ៉ាប់ដែរពេលខ្លះណាណាសួរ IT សួរលោកហើយពេលខ្លះចេះតែចាតាមពេលប្រសក់ក៏បរៀនបានប្រសងក៏បរៀនបានបរៀនធម៌បរៀនអីណាប៉ុន្តែបើជារូបភាពប្រសក់បរិញ្ញច្រើនច្រើនទៅប្រសងយើងនេះដែលថាជារូបភាពមួយដែលថាប្រសងដូចអត់ឃើញធ្វើអីសោះអត់ខំបរិញ្ញញាតញោមអីសោះខំទៅសូត្រធម៌ខំទៅទៅបន់ទៅទៀនអីអីហ្នឹងអាហ្នឹងក៏វាមិនសូវជាល្អប្រហែលតែតាមពិតប្រសងយើងត្រូវមានតួនាទីសំខាន់គឺការអប់រំការផ្ដល់ចំណេះដឹងបង្ហាត់បង្រៀនឲ្យខ្លាំងហ្នឹងឯងប៉ុន្តែប្រសងយើងតាមវត្តមិនប្រកាសថាចេះទាំងអស់ណាអញ្ចឹងណាហ្នឹងហើយហើយតាមវត្តដោយច្រើនគឺលោករៀនខ្លួនឯងហើយដល់ពេលអ្នកដែលចេះអីទៅសឹកបាត់សឹកអស់បាត់សឹកអស់បាត់សឹកទៅធ្វើមេចាខ្លះអីទៅសឹកទៅធ្វើការងារអីខ្លះទៅហ្នឹងហើយដល់អញ្ចឹងសល់តែលោកបងអូនទូចអីនោះតាមវត្តតាមរាមអីនោះខំរៀនផងខំទេសនាផងខំនិយាយទៅខំបដិបត្តិផងហ្នឹងហើយហើយអ្នកខ្លះគិតអញ្ចឹងអូប្រសងតាមវត្តលឹងម៉ាន់បើវត្តនោះ4000វត្តជាងហើយប្រសងនោះ50000អង្គជាងមិនធ្វើអីខ្លះទៅឃើញចង់និយាយថាធ្វើហើយប៉ុន្តែដូចថាអូផលផុសអីអញ្ចឹងសកម្មភាពអីអញ្ចឹងតាមពិតមិនមែន50000អង្គហ្នឹងលោកធ្វើការងារគេថាប្រសងតែគេគិតថាបរិញ្ញាទេសនាស្អីទាំងអស់មានសមត្ថភាពទាំងអស់ឯណាមិនចឹងកូនខ្មែរយើងមកបួសហ្នឹងមកបួសដើម្បីរៀនសូត្រតើនៅវ័យរៀនដល់ហើយតើមិនទាន់ចេញការងារណាហើយបើកណាបើព្រះអង្គចាស់ខ្លះចេះដឹងអីល្មមល្មមដើរទៅសំដែងធัวក៏យ៉ាប់ទៅទៀតណាអង្គខ្លះអត់ទៅបានរៀនទេគេចេះធัวល្មមល្មមក៏ទៅសំដែងធัวក៏ដើរទៅដែងធัวដែងធัวល្អហើយប៉ុន្តែពេលខ្លះគឺដែងព្រីអូយ៉ាងនិយាយថាដែងតាមអាមានអ្នកខ្លួនឯងផងអាហ្នឹងដែរសូមបានទៀងផ្ទាត់ទៅនឹងកម្ពីបួលខ្នាតអីត្រឹមត្រូវហើយសំដែងទៅតាមពេលខ្លះអារម្មណ៍ពេលខ្លះការយល់ដឹងមួយចំណែកអីចឹងទៅនៅវាមានអញ្ចឹងដែរណាចាអញ្ចឹងសំខាន់គឺថាសិក្សាបានជ្រៅជ្រះអីចឹងទៅធ្វើគេការងារបានជាប្រយោជន៍ច្រើនពុទ្ធសាសនាយើងមែនទែនទៅត្រូវគិតគូរទាំងអស់គ្នាយើងអ្នកបួសក្តីមិនអ្នកបួសក្តីកូនចាស់គ្រប់អង្គអីនេះសតែអ្នកបញ្ញវន្តណានេះបញ្ញវន្តណាធម្មតាទេណាលោកបងបងកណ្ដាលនិយាយនេះគឺថាលើកទឹកចិត្តឲ្យគ្នាយើងខំរៀនណាវាចង់និយាយថាមានឱកាសណាចាំមានឱកាសរៀនមានឱកាសសិក្សាអីហើយនោះវាមិនងាយទៅទេណាមានឱកាសដើម្បីទៅបានចំណេះដឹងរៀនគ្រប់ពេលគ្រប់វេលាគ្នាយើងនេះតែខំប្រឹងប្រែងតស៊ូអត់មានយកពេលវេលាទៅជេរគ្នាទៅធ្វើអីទេដើម្បីអភិវឌ្ឍខ្លួនជាបញ្ញវន្តដ៏អស្ចារ្យសម្រាប់ពុទ្ធសាសនា
ណាសារបញ្ញវន្តទេក្រៅមើលមុខហើយទេយ៉ាធ្វើជាគ្រូគេមយ៉ាងដែរដូចកណាបរិញ្ញគុណចាស់អីអីចែកម្លេចចំណេះដឹងតែទួយអីហើយបរិញ្ញនៅស្កលសាលាដូចបញ្ញាសាស្ត្រអីអីហ្នឹងពេលកណាដូចថាទៅណាទៅណីអីជួបសិស្សយើងអត់ចាំមុខសិស្សទេអត់ចាំមុខសិស្សទេហើយក្មេងៗអីអីទៅដល់លោកគ្រូផ្លែកកណាដល់ពេលគ្រូផ្លែកកណាដូចថានេះក៏វាសប្បាយចិត្តដែរមេក្មេងយុវជនអីដែលរៀនណា PG នៅបញ្ញាសាស្ត្រអីណាគេទៅធ្វើការនៅពលានយន្តហោះនៅអីទៅដល់អង្គគ្រូផ្លែកកណាហើយកណាឈ្មោះនេះណាអូហ្នឹងតែថ្ងៃមុនទៅជួបនៅអីគេធ្វើការនៅនេះអាម៉ាសូនអីអញ្ចឹងទៅប្រគេនភេជ្ជៈប្រគេនអីចំណេញអញ្ចឹងដែរណាគេថាគេហៅគ្រូហ្នឹងក៏សប្បាយចិត្តណាចាហ្នឹងហើយបាច់ប្រគេនអីទេគេថាអូគ្រូកណារៀនមួយគ្រូដែរក៏សប្បាយចិត្តយើងដែរណាអីចឹងមិនទៅកណាចូលតែម៉ាសូនឲ្យលុយគេអស់ដូចតែគ្នាតាវាមិនមែនគ្រប់តែកន្លែងណាហ្នឹងហើយមានគ្រប់តែកន្លែងទេកន្លែងខ្លះក៏អស់កន្លែងខ្លះគេប្រគេនអីចឹងណាអរគុណចាស់លោកបងលើក្រោយមកទៀតមកទៀតបានគេថាអរគុណច្រើនលោកបងលោកបងនិមន្តមកថ្ងៃក្រោយទៀតតោទៀតតោលោទៅគេនិយាយរោអគេនិយាយរោតោទៀតហើយអំសើពេកតាមញាតិញោមខ្លះឃើញប្រសងចូលហាងទំនើបចូលអីគាត់មើលលើមកក្រោមដែរពេលខ្លះណាអំពេតមានតែអីប្រសងទិញជាវអីឆាន់អីទៅមានណាជាវគេលោកលោកបានអីចាយ4ណាជាវឆាន់ខ្លះអីទៅមានតែស្អីចាស់គណាបានកុំពេលខ្លះប្រសងយើងលេងដាក់កុំព្យូទ័រទៅអង្គុយនៅនឹងកដាវងកដាលអីមួយគេនឹងញងញ៉ាំងអីអីក៏មានពេលខ្លះវាគ្រាន់ថាវាមិនសមអីចឹងទៅតិញមកវិញមកហ្នឹងហើយវាខ្លះទៅវាលោកឡំអីពេកអីអីចឹងពេលខ្លះគេថតអញ្ចឹងគេថតអង្គុយកុំព្យូទ័រមួយអង្គុយពេញណាពេញណីហ្នឹងគេថតមកនិយាយទៅនៅពេលខ្លះដូចថាយើងគិតថាមិនអីទេមិនអីបើដូចថាយើងមានមេត្តភៈមានអីនាំអីអីទៅប៉ុន្តែរូបភាពខ្លះវាមិនសូវសនំសូវល្អអញ្ចឹងទៅតោះបានអញ្ចេះនិយាយរឿងបញ្ញវន្តមិញចាបញ្ញវន្តមិញនេះមានគេសរសេរខុសច្រើនដែរចាណាបញ្ញវន្តសរសេរមិនទៅបញ្ញាឬក៏បញ្ញវន្តណាបញ្ញាឬក៏បញ្ញាបញ្ញាឬក៏ណាបញ្ញានេះបញ្ញាណាបញ្ញាវិស្ដឹមចាបញ្ញាវិស្ដឹមបញ្ញវ័នណាមានបញ្ញវ័នឯបញ្ញាពេលដល់ពេលយើងផៅបញ្ញវ័នអញ្ចឹងពេលខ្លះយើងច្រឡំទៅនឹងយើងថាបញ្ញាតាមពេលបញ្ញាហ្នឹងឯងប៉ុន្តែដល់ពេលបូកនឹងវ័នតៈនេះវ័នតៈនេះទៅជាសម្ដៅដល់បុគ្គលវិញបញ្ញវ័នសម្ដៅដល់មនុស្សវិញមនុស្សដែលមានបញ្ញាមនុស្សដែលមានចំណេះដឹងបញ្ញវ័ននេះជា scholar ចឹងណាជា scholar ចុះមិនស្អី scholar អត់ត្រូវមកប្រកបកណានតិចមើលគ្រូបងរ៉ាអញ្ចឹងណា scholar ចឹងណាដូចសេមត្រូវចឹង scholar ចឹងណាណាមើល scholar មើលដូចខ្លាច់ខុស scholar បញ្ញវ័នបញ្ញវ័នបញ្ញៈណាមានបញ្ញៈទេបើយើងអានដល់យើងអា
បញ្ញាដោយសារវាញាញមានបញ្ញាណាបញ្ញាបញ្ញាចំណេះដឹងអត់ស្អាតបានសោះវិញដូចអត់ឃើញហ៎បាទអូពេញភេជ្ជៈដែរដល់ពេលអត់ភេជ្ជៈដល់ពេលអត់ភេជ្ជៈអត់អត់មានច្បាប់សោះនឹងអកុសលវិបាកយើងយកទទួលទៅទទួលយកទៅណាបញ្ញវនេះបញ្ញវ័ន scholar អង្គរាត្រូវនៅបានឆែកមើលជួយមើល scholar ជួយឆែកតិចតិចឡើងណាបញ្ញាបញ្ញានេះអត់ត្រូវទេបញ្ញាវ័ននេះយើងដូចថាមានអាហ្នឹងណាបញ្ញាបញ្ញវ័ន scholar នៅស្រុកយើងសំបូររងថ្ងៃបញ្ញវ័ននេះចេះដឹងច្រើនរៀនដល់បណ្ឌិតក៏ច្រើនបើនៅពេលខ្លះបណ្ឌិតដិតច្រើនពេកហ៎អាបណ្ឌិតសញ្ញាបត្រក៏មានបណ្ឌិតតាម Facebook ក៏មានបណ្ឌិតតាម TikTok ក៏មានហ្នឹងហើយបណ្ឌិតតាមតាមហាងកាហ្វេក៏មានអូបណ្ឌិតដល់ហើយព្រះហ្នឹងណាអត់អត់ចំជាបណ្ឌិតពេញតួជាបណ្ឌិតជាបញ្ញវន្តមែនទេណាដូចពាក្យបញ្ញានេះចាអស់ចាណាតាមពិនអ្នកមានបញ្ញាគឺពោលបញ្ញានេះបញ្ញាគេហៅថាជាចិត្តសឹកអញ្ចឹងផ្សោតពិណៈចិត្តសឹកអូចិត្តសឹកខាងល្អណាបញ្ញាហ្នឹងគេគិតតែរឿងល្អអ្នកដែលមានគំនិតគិតគូរហើយជាពិសេសពាក្យបញ្ញាហ្នឹងគឺអ្នកដែលយល់ត្រូវក្នុងអីក្នុងហេតុនិងផលណាអ្នកស្គាល់ហេតុផលគឺអ្នកមានបញ្ញាហើយវាខុសពីអ្នកមានចំណេះដឹងខុសពីអ្នកដែលដូចថាមានវិជ្ជាលោកីតាមពិតបញ្ញាហ្នឹងគឺប្រើក្នុងពុទ្ធសាសនាបញ្ញាជាលោកយៈនិងបញ្ញាជាលោកុត្តរៈយល់រហូតដល់អរិយសច្ច4ហ្នឹងគឺសមាទិដ្ឋិសមាទិដ្ឋិសមាសង្កប្បបញ្ញាពេលយើងរងថ្ងៃបញ្ញាណាស់ក៏បញ្ញាដែរបញ្ញាហើយនឹងឆ្លាតចាស់យកមួយណាយកទាំងឆ្លាតយកទាំងបញ្ញាណាយកទាំងពីរទៅយកទាំងពីរទៅចាំសិនមិញរៀនពីអីណាប្រធានធម៌4ប្រធានធម៌4ស្អីខ្លះប្រធានធម៌សង្វរៈប្រធានអ្នកព្យាយាមសង្រួមទី2បហានៈប្រធានអ្នកព្យាយាមលះបង់ទី3ណាភាវនាប្រធានអ្នកព្យាយាមចម្រើនទី4អនុរក្ខណាប្រធានអ្នកណាបងកាត់ទុកទៅដល់ពេលចេះទៅសភៅឡើយណាយើចាំមេរៀនមុនអាមេរៀននេះតែយូរយូរទៅចាំអមសម្មិញពាក្យដែលគេនិយាយស្រួលចាំគឺហៅប្រយ័ត្នទី1ប្រយ័ត្នណាប្រយ័ត្នទី2កំចាត់ចម្រើនរក្សាកំចាត់ណាប្រយ័ត្នកំចាត់ចម្រើនរក្សាអញ្ចឹងស្រួលនេះដែរពាក្យរបស់លោកគ្រូសេរីច័ន្ទសេរីមានគណៈចាំទេប៉ុន្តែក្នុងនៃខ្លែងអញ្ចឹងស្រួលស្ដាប់ដែរមានប្រយោជន៍មែនទែនសម្រាប់ការអនុវត្តការងារទូទៅណាអឺងាននេះនិយាយពីរឿងនេះចាសង្ឃៈសង្គ្រោះសង្ឃៈធัวគណៈមានអារម្មណ៍ថាគណៈគាត់ឲ្យម្ដងហើយប៉ុន្តែមិនមែនឆ្នាំនេះព្រោះគណៈពិនិត្យមើលក្នុងឯកសារគណៈអត់ទាន់មាននេះនេះយើងមានទេនៅហ៎ណា
អញ្ចឹងអាយុហើយអញ្ចឹងក៏នឹងដាក់នៅក្នុង4ដាក់មកក្រុម4ឲ្យអស់មកចាំធัวរត់ធัว4ណាពួក4ពួក4មកអស់ចាំអស់ពួក4យើងចូលពួក5ប៉ុន្តែខ្លះវាមិនអស់ទេណាយើងអត់ដឹងអស់ចានិយាយថាណាធัวណាដែលមានប្រយោជន៍ផងណាប្រយោជន៍ក្នុងការសិក្សាយល់ដឹងចំណេះដឹងឲ្យទៅអនុវត្តនឹងផងហើយនឹងធัวដែលព្រះអង្គដែរច្រើនផងសង្កហៈធัวធัวធัวសង្កសង្កហៈហ្នឹងស្រួលណាសង្កហៈទៀនសង្កហៈធัวសង្កហៈទៀនសង្កហៈទៀនទៀនដែលយើងសង្គ្រោះមានសង្កហៈនេះសង្កហៈទៀនទៀនដែលយើងសង្គ្រោះធ្វើទៀនដោយសង្គ្រោះហ្នឹងសង្កហៈទៀនមានយើងប្រើអីទៀតណាសង្កហៈអឺសង្កហៈញោមណាសង្កហៈញាតិណាដែលយើងប្រើពាក្យសង្កហៈនេះណាសង្កហៈនេះហាប់បើយើងប្រើពាក្យសង្កហៈមួយម៉ាត់យើងនេះហើយសង្កហៈសង្កហៈក៏បានយើងអានសង្កហៈក៏បានមកអីទេបាទនេះអានសង្កសង្កហៈធัวយ៉ាងមកសង្កហៈទៀនបែបខ្មែរយើងសង្កក៏បានដែរសង្កបើសង្កហៈនេះដូចមានហាប់មួយហាប់សង្កហៈអីចាមានថាម៉េចដឹងហើយប៉ណ្ណែចង់ហាប់មួយហាប់ដូចដាក់សង្កហៈប្រសងឬសង្កហៈអីទៅគេសរសេរណាសង្កហៈអញ្ចឹងហើយណាតែមានប្រើពាក្យហ្នឹងដែរណាអបើក្នុងបាវចនាបងការកណាពួកអកនោះអបរំសង្កហៈអភិវឌ្ឍកណាប្រើពាក្យសង្កហៈដែរសង្កហៈអភិវឌ្ឍឲ្យរលូនទៅអបរំសង្កហៈអភិវឌ្ឍមានការអបរំការសង្គ្រោះជួយហើយនឹងអភិវឌ្ឍបង្កើនចំណេះដឹងសង្កហៈធัว4ការជួយចាជួយជួយអូនិយាយពាក្យជួយអញ្ចឹងកណានឹកឃើញពាក្យកណាសិនសេសជួយអឺនឹងថាកណាឬក៏ប៉ុនកណាកណាសរសេរប៉ុនខ្លាចដល់គេមានសរសេរដែរមិនត្រូវជួយជាតិណាជួយជាតិណាចាជួយជាតិដោយអីជួយជាតិដោយខំសិក្សាចានេះជួយជាតិដោយខំសិក្សាជួយជាតិដោយខំសិក្សាជួយសាសនាដោយខំអីចាណាជួយសាសនាពាក្យនឹងកណាសេតែមិនដឹងថាមានពីណាមកសរសេរស្ដៀងក្នុងនេះក៏មិនដឹងជួយជាតិដោយខំសិក្សាជួយសាសនាដោយខំប្រតិបត្តិណាដោយខំប្រតិបត្តិប្រតិបត្តិបានន័យថាអនុវត្តទៅតាមធัวទៅតាមវិន័យទៅតាមគោលការណ៍សាសនាហ្នឹងគឺយើងជួយឈ្មោះថាជួយទ្រទ្រង់សាសនាដោយយើងអស់នេះខំប្រតិបត្តិតាមធัวតាមវិន័យអញ្ចឹងបួសទ្រទ្រង់វធัวវិន័យនេះជួយសាសនាហើយនឹងអត់មានអ្នកបួសមកសាសនាមិនបានឋិតថេរគង់វង្សនៅអញ្ចឹងយ៉ាតាពេលចាំពេលខ្លះទម្លឹងមកមើលខ្លួនឯងលើខ្លួនឯងថាយើងជួយបានច្រើនស្ងអីហ្នឹងអញ្ចឹងកុំភ្លេចពេលខ្លះនឹងអញបានជួយអីទេបួសតាមពិតបួសនឹងជួយព្រោះសាសនាណាសាសនាជាតិយើងមិនអញ្ចឹងនឹងសាសនារដ្ឋយើងតើពុទ្ធសាសនាយើងតើយើងបួសនឹងជួយទ្រទ្រង់សាសនានឹងឯងពីនេះរបស់ខ្មែរយើងវប្បធម៌របស់ខ្មែរយើងនឹងឯងហើយដល់នេះជួយជាតិមិនបាច់ថាតុលណាអីណាធំធេងទឹកដីអីណាធំណានេះនេះសំខាន់ជួយខ្លួនឯងសិនជួយឲ្យចេះឲ្យដឹងឲ្យយល់អីសិនណាចាណាមិនអញ្ចឹងហើយយើងជួយជាតិនឹងជាតិតាមពិតពាក្យថាជាតិមួយម៉ាត់នេះស្អីឧទាហរណ៍វប្បធម៌ជាតិអសរសាសជាតិប្រពៃណីជាតិអីទៀតសាសនាជាតិហើយយើងដែលចូលរួមចំណែករៀនសិក្សារាល់ថ្ងៃនេះមិនជួយជាតិទេចុះហ្នឹងហើយនៅខ្លះគេថាលោកអត់មានធ្វើអីអត់ឃើញជួយជាតិទេសោះអាប៉រិតរាល់ថ្ងៃមិនជួយជាតិ
ណាជួយជាតិប្រជាជនខ្មែរយើងជាតិខ្មែរយើងនឹងមកជួយតាចាំធ្វើអ្វីទៀតអត់ទេថាជួយជាតិជាតិនោះធំធេងអញ្ចឹងអ្វីដែលយើងអាចជួយបានទៅតាមសមត្ថភាពយើងគិតថាយើងជួយជាតិដែរអានឹងបានវាដូចថាយើងវាមានធัวសាមគ្គីមិនឆ្លោះគ្នាមិនអីគេហែកហួរគ្នាមិនស្អប់គ្នាគុំគួនគ្នាណាអើយយើងខ្លះទោះតែធ្វើដូចខ្ញុំបានជួយជាតិធ្វើខុសពីខ្ញុំមិនជួយជាតិទេអានឹងក៏អត់ត្រូវដែរចាចង់និយាយថាជាតិយើងវាសង្អស់ហ្នឹងឯងដូចកណារៀបរាប់មិញអញ្ចឹងណាអញ្ចឹងប្រឹងកាន់ថាឲ្យយើងវាមានទឹកចិត្តថាយើងធ្វើហ្នឹងដើម្បីជាតិហើយប្រឹងប្រែងតទៅទៀតទៅតាមកម្រិតទៅតាមសមត្ថភាពទៅណាមិនអញ្ចឹងរៀនរងថ្ងៃនេះបង្កើនសមត្ថភាពយើងដើម្បីអីអុយអុយសម្បូរទៅដោយធនធានចាស់ដឹងទាំងអស់គ្នាទៅមានធនធានខ្លាំងចាតែមានធនធានខ្លាំងហើយប្រទេសរងមុំហើយណាចាបើថាធនធានខ្សោយយុវជនយើងដឹងឯណានឹងឯទេនឹងហើយអបាយមុខពេញទីគ្រប់តែកន្លែងរៀនសូត្រអីក៏បង្កើតយកទៅនិយាយមួយគេក៏បង្កើតចូលក្នុងចំណោមគេក៏មិនបានបង្កើតអីអីហ្នឹងអាហ្នឹងខ្មាស់គេខ្មាស់អីងប់ហើយណាតែគាត់ស្នេហាជាតិណាមើលសកម្មភាពរបស់គាត់ផឹកឲ្យអួរណាវាក្នុងនៅចាំបានថាទៅអេកណែឃើញយុវជនរងឯងតែបដោះកំណត់ចឹងថាឲ្យប្រឹងឲ្យបង្កើនសមត្ថភាពចំណេះដឹងឲ្យបានច្រើនទៅគឺយើងជួយជាតិហើយហ្នឹងយើងបួសសិក្សារៀនសូត្រនឹងជួយជាតិហើយហើយប្រឹងប្រែងឲ្យថាមានមុខមានមាត់នេះដូចវណ្ដានេះអូណានៃលបីរបីថាណីណាណានិយាយតិចទៅណាវណ្ដាវណ្ដានេះចង់និយាយថាឃើញប្រទេសនៅក្បែរខាងយើងនេះលើកមកនិយាយលរហូនថាអូណាតែលេខ2ហ៎អត់ទេតែលេខ2គេនេះទៅដល់គ្នាក្តៅចិត្តយល់ថាចូលមិនក៏គេមិនយកតារាអីទៅសំដាយចូលធម្មតាអូឡាំពិកភពលោកណាគេណាហើយយើងក៏ភ្ញាក់ផ្អើលដែរយើងចុះមិនក៏វណ្ដាទៅដល់នូវេតិកាអូគេមើលនិយាយទៅភពលោកហើយមានណាអ្នកដែលតារាល្បីល្បីទៅក្នុងកម្មវិធីនោះដូច Taylor Swift អីហ្នឹងឈ្មោះតារាអាមេរិកស្អីនិយាយទៅ Hollywoodទាំងអស់ហ្នឹងទៅអីអីនោះកពូលកពូលហើយតែតើមកឃើញខ្មែរយើងឯណាឡើងទៅគេម្នាក់ឯងនោះគេណាហ្នឹងហើយចាញ់មកអាហ្នឹងជួយជាតិខ្លាំងណាស់ចាហ្នឹងហើយបេនីវប្បធម៌ភាសាតន្ត្រីអីអីហ្នឹងហើយតែមានសមត្ថភាពអញ្ចឹងគឺគេទូស្គាល់ហើយមិនបាច់ទៅអីទៅណាណីទេមែនតែនទៅឃើញចាគេណាគេណាណាណាជួយជួយលើកដំកើងកិត្តិយសមុខមាត់នោះវាថ្លៃធ្នូណាចាហើយមែនតែនទៅណាចង់ឲ្យគេស្គាល់ចង់ឲ្យគេឲ្យតម្លៃចង់ឲ្យគេគោរពអត់មានអ្វីលើសពីការដែលយើងត្រូវថាធ្វើខ្លួនយើងឲ្យគេគោរពទេចង់និយាយថាបង្កើនសមត្ថភាពចំណេះជំនាញឲ្យខ្លាំងទៅគេតែខ្លាំងហីគឺគេត្រូវជួយតែយើងខ្លាំងមានសមត្ថភាពមានចំណេះដឹងខ្លាំងសេដ្ឋកិច្ចក៏ខ្លាំងអើតែយើងខ្សោយគ្មានណាគេចង់មើលមុខយើងទេអាហ្នឹងតែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងតែខ្សោយគេមើលងាយហើយអាហ្នឹងវាជាសត្វចានុមត្តទេចាសត្វចានុមត្តទៅគេហើយប្រទេសជាតិខាងយើងនេះតែយើងខ្សោយយើងវល់តែឆ្លួតតែគ្នាហ្នឹងអូណាវល់តែផឹកវល់តែអីហ្នឹងវល់តែរំរែកលឺលោតគេឈរគេឆេងមានបានអីណាទៅថ្លៃធ្នូអីអីទេហ្នឹងពេលខ្លះយើងភ្លេចស្មារតីណាចាអូចង់ជួយណាចង់ជួយណាប៉ុនអត់មើលខ្លួនឯងទេតែប្រឹងអត់បានទេទាំងសាសនាផ្នែកសាសនាក៏ប្រឹងខាងយើងទូទៅជាប្រវត្តិក៏ត្រូវតែបង្កើនសមត្ថភាពឲ្យចេះដឹងណានៃអីចឹងទៅហើយរឿងចាតាមពិតដោយ
មិនថាតោះលើយើងប្រជាជនច្រើនតោះប្រទេសយើងធំណាធំណីបានគេខ្លាចមើលយើងសិង្ហបុរីអញ្ចឹងសិង្ហបុរីទូចមួយហ្នឹងណាមកប្រជាជនគេណាហ្នឹងហើយណានៃណាចំណេះចេះដឹងសេដ្ឋកិច្ចណានៃអញ្ចឹងវាមិនសំខាន់រឿងតូចធំទេសំខាន់គឺក្លឹមដូចប៉ាគីអោប៉ាគីអោមានមានដូចលមមដែរប៉ាគីអោហ្នឹងហើយបាទណាមានគាត់តូចមានគេលមមទេមិនទៅធំណានៃប៉ុន្តែវាយជាមួយអ្នកធំធំលោនហ្នឹងនេះគាត់ស្គាល់ប៉ាគីអោនេះរយ៉ាំស្គាល់វិញហ្នឹងហើយហ្នឹងហើយល្បីអញ្ចឹងហ៎នៅបីអញ្ចឹងណាមិនស្គាល់ហ្វីលីពីនដល់ឃើញដូចរ៉ូណាល់ដូពីណាមិនស្គាល់ប៉ូទុយហ្កាល់អញ្ចឹងហ៎ដល់យូរយូរទៅពីណាខ្ញុំកម្ពុជាបានវ៉ាន់ដាវាក្នុងនេះអញ្ចឹងណាហ្នឹងហើយវាក្នុងនេះអញ្ចឹងហ៎អញ្ចឹងគេស្គាល់ច្រើនតើគេណាហ្នឹងហើយហើយជាពិសេសលោកខាងផ្ទះទី2របស់យើងនោះយកដូចនឹងសម្បីតារាចម្រៀងស្អីស្អីគេណាចេះឃើញនោះគឺល្អដែរអញ្ចឹងឲ្យទៅខំយើងធ្វើឲ្យខ្លាំងឲ្យល្បីទៅវិស័យណាមួយខ្លាំងទៅពេលខ្លះវាមិនមែនតែថាខ្លាំងទៅទាំងប្រូមទាំងខាងសេដ្ឋកិច្ចទាំងខាងសិល្បៈវប្បធម៌ស្អីស្អីអាចចំណុចមួយមួយដែលវាខ្លាំងឲ្យវាខ្លាំងទៅណាគេឲ្យតម្លៃមែនទែនណាណីតើមិនអញ្ចឹងណាហ្នឹងហើយខ្លាំងខាងអីទៀតឡូវខាងសោធួយយើងគឺខាងសោធួបានទៅថ្ងៃទីប្រហែលគណៈតឺនឌីគណៈថ្ងៃទីប្រាប់ឲ្យហើយបើមិនទាន់ 100% បើអត់បានទៅអត់ថ្ងៃ22ចុងខែនេះទៅនេះទៅអន្តរជាតិដែរចាណាចូលមួយគេហ្នឹងទៅស្អីគណៈពេលទៅពេលខ្លះនឹកឃើញលឿងនៅរៀងរយក្មេងជាងគេគេនោះអូចាចំណាស់ចំណាស់អីសិតដែលគេហៅថា eminent scholar ចាណា eminent scholar ហ្នឹងគឺថា scholar បញ្ញវន្តដែលចាស់ភាសាអញ្ចឹងហើយដល់ពេលយើងចាទៅមួយគេទៅប៉ុន្តែដល់ពេលយូរយូរមើលកញ្ចក់ខ្លួនអីដូចចាស់ដែរហើយខ្លួនឯងមើលមិនចាស់ដែរហើយបងចាស់ដែរហើយអង្គុយមួយចាស់ចាស់បានអូខេទៅណានេះចង់និយាយរឿងជួយជាតិដោយខំសិក្សាជួយសាសនាដោយខំប្រតិបត្តិពេលឆ្ងាយទៅអញ្ចឹងនឹកឃើញរឿងជួយជួយជាតិយើងអញ្ចឹងអើយអាយពេលខ្លះយើងអាទឹកចិត្តមនសិការសាសនានឹងសំខាន់ណាចាគណៈស្អែកនឹងគណៈអប់រំខាងនិស្សិតយើងបញ្ញាសាស្ត្រហើយគីម៉ោអញ្ចឹងយើងត្រូវពាក់ពន់ហើយខានស្អែកមួយទីវាយុវជន200អ្នកជាងនៅខាងនេតយ៉ងអញ្ចឹងយើងត្រូវនិយាយច្រើនរឿងយុវជននេះដើម្បីឲ្យមានគេហៅថាមនសិការឆ្លាញ់ជាតិឆ្លាញ់សាសនាដោយខំបដិបត្តិដោយខំរៀនសិក្សារៀនសូត្រចាសង្ឃធម៌4ផ្លេចនេះណាអង់គ្លេសថា the fall ទៀតហ្នឹង the fall ហូតញាតិញោមរៀនហ្នឹងគឺ the fall ឯងបើចាក់ទុកកនិយាយតកូល fall ហ្នឹងឯងតកូល fall ធោះ4មានច្រើនណាស់ញោមតកូល fall ឯង the fall principle of assisting ក៏បាន helping ក៏បាន of help of assisting of theយើងប្រើពាក្យធម្មតារបស់គណៈ help ជួយដែលពាក្យសង្ឃៈហ្នឹងវាស្មើច្រើនប្រើ assisting ក៏បាន assist ជួយ support ក៏សង្ឃៈដែរពាក្យក្នុងពាក្យសង្ឃៈនេះគណៈ can assist គណៈ assist ណា assist ជួយ assist ដែលអ្នកដែលជំនួយកាយ assistant ណា assist ឬក៏ពាក្យ support ណា support ឬក៏ពាក្យ havehave ហើយមានពាក្យអីទៀតជួយជួយ
ចេះជួយយីទឹកបន្តាច់អត់យីទឹកយកទៅកាត់តតិគុណចេះស្ដាប់ចម្រៀងចាំចាំរ៉ាលោកបាក់ឡើងលឺតើមានទៅស្អីណាណាផ្សាយពេញទឹកពេញដីហើយយើងយ៉ាងពេលខ្លះចារឿងខ្លះវាមិនមែនគេថាវាខុសទេចង់និយាយថាអ្វីដែលមានប្រយោជន៍យើងគិតពីប្រយោជន៍ច្រើនហ្នឹងហើយយើងមិនចោចចំពាក់ឯនឹងបាត់ចម្រៀងបាត់អីបើគ្រាន់ថាអានោះមើលទៅវាមានតម្លៃដូច time to rise អញ្ចឹងកាលណាលឺទៅកាលណាព្រឺរោមទៅ time to rise អង់គ្លេសទៅ time to rise ពេលលាត្រូវរះឡើងនោះដល់ពេលមានចូលជាមួយនឹងលោកតាចប៉ីសំលេងអីអីចឹងទៅនឹងហើយចុះព្រះព្រះមានទេវតាទៅប្រគំដូរតន្ត្រីថ្វាយព្រះទៅនឹងថ្វាយទៅបាច់ផ្កាបាច់អីកូនដូរតន្ត្រីឡើងណានៃចម្រៀងថ្វាយព្រះអង្គស្រីជ័យខុសអីអីនោះទៅតន្ត្រីចិត្តទឹកមានមិនមែនតន្ត្រីមនុស្សលោកណាតន្ត្រីចិត្តទឹកទៀតនឹងហ្នឹងហើយ The Four Principles of Have ទី1ទី1ស្អីគេចាទៀនអ្នកកណាទៀនអ្នកហ្នឹងគឺទៀនណូទៀនអ្នកទៀនអ្នកណាទៀនអ្នកហ្នឹងគឺអ្នកទៀនអ្នកហ្នឹងគឺការអោយហ្នឹងការធ្វើទៀនការធ្វើទៀនការចែករំលែកនេះសង្ឃហធัวទី1នេះទៀនអ្នកហ្នឹងសំខាន់មែនទេគឺការដែលចេះផ្ដល់អោយចេះចែករំលែកចេះអីចេះជួយចេះជួយដោយយើងផ្ដល់ឲ្យណាណា generosity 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 នេះធ្វើទានពាក្យទានអ្នក generosity ឬក៏ពាក្យ donation ក៏បានដែរចា donation ពាក្យធម្មតាមនុស្សយើងតាមពិតរស់នៅដែលរស់បានវាស្រ័យនឹងពាក្យថាទានអ្នកនេះចាណាអត់ទានអ្នកឬរស់អត់បានទេចាយល់អត់ព្រះអង្គគេថាសម្ដែងទានមុនកាលណាទានមុននឹងឯងទានមុនបារមីរបស់ព្រះអង្គគឺចាប់ផ្ដើមដោយទានបារមីណាអញ្ចឹងណាទានបារមីសិលបារមីនៃគមៈរហូតដល់មេត្តាបេខាហ្នឹងគឺអាស្រ័យទានជាដំបូងជាបឋមនឹងឯងដូចយើងរៀនថ្ងៃមុនថាសត្វលោករស់នៅបានដោយសារអាហារហ្នឹងគឺទាននឹងឯងចែករំលែកហើយចង់និយាយថាដែលរស់បានដែលមានជីវិតបានវាអាស្រ័យគ្នាអញ្ចឹងណាអាស្រ័យគ្នាមាននរណាម្នាក់ដែលរស់ម្នាក់ឯងម្នាក់ឯងរស់ប៉ណ្ណរស់ម្នាក់ឯងតែវាបានពីធម្មជាតិឧទាហរណ៍ទៅនៅក្នុងកោះឯងអញ្ចឹងទៅនៅក្នុងកោះមានដើមឈើមានដើមព្រៃអីអីហ្នឹងក៏ចង់និយាយថាអានេះវាផ្ដល់ឲ្យធម្មជាតិផ្ដល់ឲ្យទៅហ្នឹងផ្លែឈើផ្លែឯងបានទៅឯងបានហើយមើលដល់យើងចង់និយាយថាកើតមកឪពុកម្ដាយចិញ្ចឹមហេតុអីក៏ឪពុកម្ដាយចិញ្ចឹមដោយសារឪពុកម្ដាយមានទានអ្នកនេះណាគឺការផ្ដល់ឲ្យហ្នឹងណាហើយយើងរស់ថ្ងៃទាំងអស់គ្នាក៏ដូចគ្នាដែរមិនមែនថាទោះទានអ្នកនោះវាទាល់តែយើងធ្វើអីទេចង់និយាយថាក្នុងសង្គមមួយនោះគឺគេមានការបោចចាកណាព្រោះថាធ្វើផ្លូវធ្វើថ្នល់ធ្វើអីអីបានមកពីណាអានឹងមកពីការដែលយើងលះធ្វើនឹងឯងធ្វើនឹងឯងបើមិនធ្វើទេមិនឈ្មោះថាទានធ្វើនោះគឺឲ្យនឹងផ្ដល់ឲ្យនឹងឯងព្រោះថាការផ្ដល់ឲ្យក្នុងពុទ្ធសាសនាវាមានលក្ខខណ្ឌតែម៉េចយ៉ា
មានប្រភេទទៀនណាមានគេហៅថាមេសទៀនឲ្យធម្មតាគ្រឿងរស់នៅសម្ភារៈស្អីស្អីគេហៅបច្ច័យ4នោះបាយទឹកនំចំណីសម្លៀកបំពាក់អីទៅថ្នាំកែរោគអីហ្នឹងគេទៀនហើយណាណាអានឹងក៏ទៀនដែរហើយទៀនមួយទៀតគឺធម្មទៀនហ្នឹងធម្មទៀនគឺអស់ទៀនទាំងពួងនៃការផ្ដល់ចំណេះដឹងការឲ្យអាវាតការអប់រំការទូមានក្រំលឹកស្មារតីហ្នឹងក៏ទៀនផ្ដល់ឲ្យហ្នឹងហើយណានិយាយទៅទៀននេះចិញ្ចឹមទាំងអស់ញ៉ាទៀនដែលចិញ្ចឹមផ្លូវកាយគឺបាយទឹកនំចំណីអីអីអីទាំងអស់ដែលយើងទួលបានហ្នឹងហើយអាទៀនដែលចិញ្ចឹមមួយទៀតគឺចិញ្ចឹមស្មារតីអាហ្នឹងក៏ទៀនហ្នឹងណាណ៎ចាំស្មារតីផ្ដាល់ចំណេះដឹងគតិបណ្ឌិតអីអីហ្នឹងហើយឧទាយើងទាំងអស់គ្នាដែលចេះដឹងបានមកពីណាបានមកពីគ្រូឲ្យហ្នឹងបានចឹងបានមកពីគេមុតមុនហ្នឹងគេផ្ដាល់ឲ្យជាធម្មទានហ្នឹងហើយហ្នឹងហើយចឹងបានពុទ្ធព្រះអង្គដៃធម្មទានខ្ញុំអស់ទានពងហើយមួយទៀតអភ័យទានមិនចាអភ័យទានដែលយើងមិនបៀតបៀនគ្នាណាចាមិនបៀតបៀនគ្នាមិនហឹង្សាគ្នាជាស្រ័យយោគយល់គ្នានោះអភ័យទានណានឹងឲ្យទានក្រៃលែងប៉ិនបោះសាត់យើងអីមនុស្សយើងមិនសូវបានដឹងថាអានឹងជាទានក្រៃលែងជាអភ័យទានទានដល់ប្រសាដែលយើងក៏បីធ្វើដែរពេលខ្លះអត់ដឹងហ្មងអត់ដឹងណាគាត់ធ្វើអមិសទានធម្មទានគណាអសមានណាហ្នឹងគេថាបាក់យកចង្ហាន់ទៅប្រគេនលោកដែរទៅហ្នឹងស្ដាប់ធัวស្ដាប់ទៅបន្តទៅខ្លះអារមោករមាច់ឆ្លោះគ្នាអីអីទៅអភ័យទានអត់មានណាខុសអីបន្តិចអីប៉ះសម្ដីគ្នាអីបន្តិចគេមើងងាយអីបន្តិចគេថាអីបន្តិចឆេវឆាវឆាវហ្មងកំហឹងខឹងក្រើក្រោតដែរមកលោះទាស់ទេគ្នាអីអីទៅដើម្បីគ្រាន់តែស្នួរហៅខោអាវចូលដីបន្តិចក៏ទៅជារឿងលើកំភ្លើងបាញ់គ្នាហ្នឹងក៏មានអាហ្នឹងវាខ្វះការឲ្យអភ័យគ្នាហ្នឹងអភ័យទានហ្នឹងចាណាហើយពោហើយអីនោះមើលផងមើលផងមានអ្វីប្រសើរជាងការផ្ដាល់អោយទេចាស់ហើយផ្ដាល់អោយចេះម្លេចណាសំខាន់ណាទៀនអ្នកណាភ័យទៀនទី2ស្អីគេចាស់ទី2ទីទៀនអ្នកហើយទៀនអ្នកទី1ទី2ពយវេចានេះសំខាន់ណាស់ចាអើយពយវេចានេះយើងមិនសូវសង្គ្រោះគ្នាដោយពយវេចាប្រហែលទេចាហ្នឹងហើយខ្វះខាតណារាល់ថ្ងៃនេះចាពយវេចានេះពយហ្នឹងយោពយហ្នឹងជាទីស្រឡាញ់ពយហ្នឹងវិជ្ជាវិជ្ជាណាវិជ្ជាវិជ្ជាវិជ្ជាជាទីស្រឡាញ់ពយពយ៉ាងហ៎ពយ៉ាងជាទីស្រឡាញ់ពយដែលយើងប្រយមិត្តនេះសំស្ក្រិតណាប្រយមិត្តណានេះខ្ញុំសូមណានិយាយទេរឿងហ្នឹងប្រយមិត្តណាសើសើតាមពិតពាក្យតាមពិតពាក្យ fan ហ្នឹងប្រែថា fan ប្រយមិត្តល្អជាង fan ណាអា fan នេះដាក់ fan ណាល្អតើ fan នឹងហាល់នឹងអីប៉ណ្ណរងថ្ងៃគេ fan ហើយនឹង idol fan ឥឡូវចាស់ចាស់នោះគាត់នេះណាគាត់ដឹកគុណគណៈ fan ដឹកគុណនឹងប៉ណ្ណពេលខ្លះគាត់ថាដឹកគុណគណៈ idol ដឹកគុណគាត់ច្រឡំ fan នឹង idol អា fan ហ្នឹងបើថាដែលពេញចិត្តនឹងនណាអញ្ចឹងណាណណាដែលជាទីពេញចិត្តនឹងfan ណា fan គឺដណ្ដើមដល់ប្រិយមិត្តអ្នកដែលគ្រប់ត្រូលយើងអ្នកដែលចូលចិត្តយើង fan នឹងហ្នឹងជា fan ដល់ពេល idol គឺ
ជានិមិត្តរូបពី idol ជានិមិត្តរូប idol ណា idol ណា idol ហ្នឹងគឺជា idol របស់យើងជានិមិត្តរូបរបស់យើងជាអ្នកដែលផ្ដល់គំរូដល់យើងមកចង្កត់ពេលខ្លះដូចគេត្រឡំ idol នឹង fan you are my idol អានោះត្រូវហើយណា you are you I am your idol I am your idol វាច្រឡំហ្នឹងខ្ញុំជា idol របស់អ្នកអញ្ចឹងបានតែយើង fan វិញហើយរបស់ញោមវិញមិនអីទេអានឹងវាមានអីទេកានទៅយល់ពីម្ដងរបស់គាត់ណាពីចេតនារបស់គាត់គាត់ចង់ជាថាកាលណាហ្នឹងគឺពេញចិត្តឬថាជាអ្នកគ្រប់គ្រងឲ្យយើងទៅបានមិនបាច់ទៅវិញនិយាយអីច្រើនពយៈវាចានេះវាចាវាចាមិនចាវាចាអីនេះវាចាពីររស់ហាពីររស់ពីសានេះពីយើងពីររស់ពេលខ្លះសរសេរពីររស់អញ្ចឹងក៏អត់ត្រូវដែរវាអត់មានក្នុងវិចារណក្រមសរសេរច្រើនគឺពីររស់សរសេរច្រឡំអញ្ចឹងណាណាគឺច្រឡំច្រើនអញ្ចឹងពីររស់បានត្រូវហ្នឹងហើយដល់ពេលពីររស់នេះអត់ត្រូវទេលុបចោលពីររស់ពីររស់អូច្រឡំយ៉ាងណាអឺអានេះសាក់មើលហ្នឹងគេអមស្ងាត់ពេកមើលមើលតាមដានអត់តាមទាន់អត់អងអងណាបាត់ដូចបាត់អង្សិតទេអឺទៅអង្សិតណាលោកប្អូនសាញ់មិនទេចូលអើយសាញ់មិនលោកប្អូនបងតូចមិនទាន់ស្គាល់ពលាមហ្នឹងជួយប៉ះឈួយកណាចាណាថេងហ៎ធីថេងបុនថេងហ្នឹងហើយណាបងហ្នឹងសាធុអីណាពីររស់នេះសេតពីររស់ពីររស់វាចាពីររស់នេះណាពីរហ្នឹងត្រូវពីររស់ហ្នឹងអញអឺនេះគេហៅថា having polite នេះ having ណាអញ្ចឹងតែសេខុសនេះអីកុំអោយខុសអោយត្រូវ having polite polite speech polite speech សង្កលក់មិនចាសង្កអ្នកណាទៅអូសង្កក៏នេះខុសច្រើនដែរសង្កនេះស្មើនឹងពាក្យដេកណាណាសង្កប្រសង់សង្កហ្នឹងសង្កប្រសង់សង្កហ្នឹងសង្កប្រសង់សង្កយើងសេងោរេសង្កនោះមួយទៀតសង្កតែណាផ្សេងច្រឡំណានេះដែរពេលខ្លះសង្កតែសង្កមួយទៀតសង្ហៈណាសង្ហៈហ្នឹងគឺណាសង្ហៈហ្នឹងគឺសត្វតោសង្ហៈហ្នឹងសត្វតោសៃហៈសង្ហៈសៃហៈសង្ហសៃហៈហ្នឹងសៃហៈតោតោប៉ុន្តែថ្ងៃគេប្រែទៅតោ lion សង្ហៈតាមពិតសៃហៈគឺសត្វសៃហៈហ្នឹងឯងដោយសង្ហៈបុរីចាសង្ហៈបុរីគឺបុរីរបស់សត្វតោណែឃើញដល់តតែខ្លួនត្រីណែគេអាដែលទឹកហ្នឹងគឺអាណាចក្រនៃសៃហៈហើយតាមពិតសង្ហបុរីបើយើងសិង្ហបុរីវាម្លែងមកពាក្យបលីដែរណាសិង្ហបុរីតាមពិតសិង្ហបុរីដែរបលីសិង្ហបុរីសិង្ហបលីជាសិង្ហបុរីណែសិង្ហហ្នឹងសង្ហអញ្ចឹងយើងសេចក្ដី
អឺសង្ហបុរៈណោះបុរៈទីក្រុងហ៎សង្ហបុរៈដូចអនុរដ្ឋបុរៈអឺអយសោធរៈបុរៈអញ្ចឹងណាបុរៈហ្នឹងគឺបុរីកន្លែងក្រុងកន្លែងអីឥឡូវតើបុរីគឺបុរីបុរីផ្ទះអីអីណាអបាទឥឡូវវាតើជាបុរីរំជែកបុរីអីណាបោះស្បាបុរីនិយាយចាំនិយាយទៅច្រឡំនិយាយឈ្មោះអីគេតើគេថាយើងជួយប្រមូលសិនឲ្យបុរីគេចាំណាណារេច្រឡំហើយគាត់និយាយពាក្យបុរីទៅបាទបុរីសិន2មិញត្រូវឲ្យគេមកឧបត្ថម្ភ sponsor that's sponsor និយាយខ្លះទៅចូលបោះចូលទំនិញរបស់គេចូលទំនិញរបស់គេតើតែយើងនេះវិញយើងនេះ BA របស់គេវិញទៅ BA BA អូខេដល់ដល់អង់គ្លេសទៅសិង្ហបុរីចាចាឃើញទេសិង្ហបុរីសិង្ហបុរីឃើញវាមកវាស្ដៀងប្លៃតាប្លៃមិញសិង្ហបុរីហ្នឹងសិង្ហបុរៈហ្នឹងដល់អង់គ្លេសគេសិង្ហបុរីគឺពាក្យហ្នឹងឯងចាំមកគេធ្វើរូបតោរូបសៃហៈហ្នឹងទូចាំមិនទៅសិង្ហបុរីឯនៅចេះដែរនេះសើវងនេះមើលសើវង IT យើងទៅហើយ having a good speech or having polite speech polite yeah polite speech ហ្នឹងជាប់នៅបាត់ speech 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 ពយវេចានេះមើលយើងទី1ដែលថាយើងចេះជួយចេះចែករំលែកចេះផ្ដល់អីឲ្យនោះវាជាការសំគ្រោះមួយហើយហើយអាវេចារបស់យើងយ៉ាងក្រំវេចារណាវេចារយើងនិយាយរងថ្ងៃនេះវេចារយើងនិយាយដែលល្អប្រពៃសំរុំសំសួនណាសំគ្រោះគេបាទណាសំគ្រោះណាអង្គដេវីតសំគ្រោះគេអត់រងថ្ងៃនេះសំគ្រោះដោយវេចារណាមិនបាច់មានអីទេគឺមានវេចារព្រោះផ្អែមល្ហែមនោះគាត់ថាជួយគេអញ្ចឹងហើយបងអារឿងអាផ្លូវចិត្តមនុស្សយើងនេះសំខាន់ណាស់ចាពេលខ្លះគ្រាន់តែសម្ដីមួយម៉ាត់មកលេងឃ្លានបាយបាត់ណាលេងចង់ធ្វើអីបាត់អាម្ដីមួយម៉ាត់ហ្នឹងមកមើងាយគ្នាថាឲ្យគ្នាជេរគ្នាអីហ្នឹងលេងចង់ធ្វើអីបាត់ហើយឃើញទេប៉ុន្តែពេលយើងលើកទឹកចិត្តអញ្ចឹងខំរៀនបងអូនបងឆ្លាតណាឯងនោះខំដាច់ក្បាលឯងគេទុយឃើញទេដល់ពេលអញ្ចឹងមិនថាសម្ដីនោះអញ្ចឹងណាសម្ដីណាហើយអ្នកខ្លះនិយាយមកគឺសម្ដីនោះដូចកាប់មកបថាវអញ្ចឹងណាសម្ដីនោះដូចតែលំពេងចាក់មកអញ្ចឹងស្ដាប់ទៅអត់ចូលទៅជាណាស្ដាប់វាអត់ចូលទៅជាហ្នឹងហើយហើយសម្បូរណាយើងរងថ្ងៃចាស់ហើយអាឆ្លោះគ្នាអាបែកបាក់គ្នាអីនេះដូចទៅសម្ដីនោះសម្ដីនោះបានអញ្ចឹងបាននៅក្នុងនៅយើងនិយាយប្រឹងសេរីនៅពេលព្រឹកនៅត្រង់ណាគឺវាចារបស់យើងអាមាត់របស់យើងហ្នឹងឯងហ្នឹងហើយសេរីណានិយាយឲ្យមានប្រយោជន៍និយាយគេបែកបាក់និយាយញុះញង់ខ្លួនថ្ងៃសបូណានិយាយញុះញង់អំបែកបាក់គ្នាអីនឹងនិយាយដល់បង្កហឹង្សាណានិយាយឲ្យគុំគួនគ្នាណាហ្នឹងហើយអូឥឡូវនេះសបូមែនទេឆ្លោះទាស់តេងគ្នាអីទៅប្រមាថជាតិសាសន៍គ្នាឯងអូច្រើនគេណាពេលខ្លះអណ້ອຍអធមហ្មងចាហើយជេរលោកក៏ជេរទៀតអូជេរឆ្ងាញ់ហ្នឹងហើយអាយើងអត់ដឹងរឿងអីគេជេរប៉ណ្ណាដល់ពេលគេជេរយើងអីវាធម្មតាសាមញ្ញទេណ៎អញ្ចឹងណាដល់យើងគិតពីលោកធម៌ណាព្រះគេជេរណាព្រះក៏គេជេរដែរយើងមិនទៅខ្វល់អីទេ
ហ្នឹងណាហ្នឹងហើយប៉ុន្តែចង់និយាយថាអាវាចាស់របស់បុគ្គលហ្នឹងវាអត់បានទៅជាការជួយដល់ណាណីអីដើម្បីថាឲ្យបានទៅជាប្រយោជន៍វាអត់មានព្រោះវាចាស់នៅនឹងមកមកទាំងកថាហើយអញ្ចឹងឲ្យមួយទៀតពេលចង់កែអ្នកតេឲ្យគេធ្វើឲ្យចង់និយាយឲ្យគេស្ដាប់ហ្នឹងហើយវានិយាយមកលេចខឹងមកហ្មងណានៅនិយាយមកដោយកំហឹងនិយាយមកដោយបៀតបៀននិយាយមកដោយហឹង្សាហើយចង់ឲ្យគេកែប្រែធ្វើតាមយើងមិនបានមិនកើតណាហ្នឹងហើយអត់មានពាក្យការទូតការទូតណាអញ្ចឹងបាត់យើងធ្លាប់និយាយប្រឹងវាចាចាំដល់វាចា5កណាកត់ឲ្យទៀតវាចាណាវាមានវាចា5យ៉ាងនិយាយការពិតណាវាចារបស់យើងពិតហើយមានប្រយោជន៍ពាក្យត្រូវកាលហើយពីរោះនេះចូលអាពាក្យពីរោះនឹងពីរោះនឹង1 4ហើយដោយមេត្តាហ្នឹងដោយមេត្តាពីក្នុងនឹងមកណាគណៈដើម្បីចង់ជួយអ្នកតីហ្នឹងណាហ្នឹងហើយព្រោះពេលខ្លះព្រោះដែរប៉ុន្តែវាបង្កប់ដោយស្នាមពើសហ្នឹងអាហ្នឹងវាអត់ត្រូវហើយអញ្ចឹងគាត់ថាតើមានមេត្តាក្នុងនឹងផងហ្នឹងហើយបានវាមានរសជាតិវាល្អមែនណាអ្នកខ្លះខ្វះអីអ្នកខ្លះគេប្រោបោកយើងអូហ្នឹងហើយហើយកុំសូវអាចអាសម្ដីតន់សម្ដីផ្អែមប្រយ័ត្នណាចាស់ឆ្នាំពើសម្បូរណាសម្ដីអាក្រក់អេសម្ដីអាក្រក់ក៏មិនចេះបើមនុស្សខ្លះវាអញ្ចឹងមនុស្សខ្លះសម្ដីអាក្រក់រមុកក្រមាំងប៉ុន្តែចិត្តបានចិត្តល្អយើវាអញ្ចឹងដូចយើងវាមានអញ្ចឹងណាអ្នកខ្លះមកទៅតឹងទឹះរមុករមាំងទៅស្អីទៅប៉ុន្តែបើថាពឹងអីទៅបានអញ្ចឹងទៅជាស្រួលចិត្តទៅចេះគិតគូខ្វល់ខ្វាយអីយកចិត្តទៅដាក់ដែរប៉ុន្តែសម្ដីមិនបាច់ទេមិនទៅស្ដាប់ទេនឹងក៏មានអញ្ចឹងដែរហើយអ្នកខ្លះហ្នឹងសម្ដីផ្អែមអីទេប៉ុន្តែក៏យ៉ាប់ដែរហើយអ្នកអាមានសម្ដីផ្អែមពឹសពុលអីទៅហ្នឹងក៏ច្រើនដែរសម្ដីផ្អែមនៅកាវិរាយណាចំណុចទី2នេះសំខាន់ណាស់រឿងវាចាណាវាចានិយាយទៅពីរោះនិយាយទៅគេស្ដាប់ចូលទៅជាអានឹងវាបានទៅជាប្រយោជន៍ជាការសង្គ្រោះជាការជួយលើកទឹកចិត្តនោះខ្លះចាគាត់ណាដូចថាវាអស់សង្ឃឹមសឹងរហូតដល់ពេលខ្លះមានបញ្ហាចង់ទៅសន្លប់ខ្លួនប៉ុន្តែមានពាក្យប្រមាថទៅលើកទឹកចិត្តទៅក៏មានស្មារតីឡើងមកវិញអីចឹងណាក៏មានដែរហ្នឹងហើយកណាបើនិយាយបានជួយគេក៏ដូចជាជួយឆានដែរប៉ុន្តែយើងជួយយើងអត់ដឹងខ្លួនទេណាយើងនិយាយអញ្ចឹងយើងនិយាយអញ្ចឹងយើងទេសនាយើងអប់រំអញ្ចឹងប៉ុន្តែមានញោមខ្លះក៏និយាយមួយយើងអញ្ចឹងដូចគុណកាលកណានោះមានបញ្ហាអីអីអញ្ចឹងទៅបានស្ដាប់ដូចគុណអីអញ្ចឹងទៅក៏នេះអាហ្នឹងណាមកស្ដាប់ធัวផងស្ដាប់គំនិតផងស្ដាប់ការអប់រំផងហ្នឹងហើយណាហើយក៏ភ្ញាក់ស្មារតីមកវិញអីអញ្ចឹងណាដោយពេលខ្លះដូចណាចាដោយពេលខ្លះយើងពឹងគេពឹងស្វាមីពឹងស្វាមីពឹងភរិយាពឹងណានណីអីអីរហូតដល់យើងមានអាទំនុកចិត្តរបស់យើងនឹងដាក់ទៅលើគាត់អីអីទាំងអស់ណាដាក់ទៅលើសង្សារដាក់ទៅលើដៃគូរបស់យើងអីទាំងអស់ណាមិនអញ្ចឹងបើថាផ្ញើខ្លួនផ្ញើប្រាណផ្ញើជីវិតផ្ញើវាសនាដល់ពេលគេបែកសាវ៉ាដល់ពេលបែកបាក់ព្រាត់ប្រាសអស់លីងទៅជាមួយអញ្ចឹងណាអញ្ចឹងបានដល់ពេលធัวមួយម៉ាត់ដល់ពេលធัวមួយម៉ាត់ថាម៉េចថាកុំផ្ញើសេចក្តីសុខរបស់យើងនឹងអ្នកដតីណាហ្នឹងធัวមួយម៉ាត់ហ្នឹងគេទៅភ្ញាក់រលឹកភ្លាមអញ្ចឹងទៅហើយអ្នកខ្លះដាក់ទុនឲ្យទាំងអស់លីងដាក់ទុនទាំងជីវិតណាទុនជីវិតយើងជាទុនដាក់ទុនជីវិតជាមួយគេដល់ពេលណាគេយកទៅបាត់
នឹងមានអីស្ពានត្រូយូវ៉ាក៏បោដែរឡាឆ្នាំក៏ដល់ឆ្នាំអីអីទៅនិយាយសើចប៉ុន្តែមិនមែនជារឿងសើចទេចាគ្នាមែនតេនទៅអញ្ចឹងហ្មងណាណារឿងហ្នឹងគឺយើងត្រូវជួយសង្គ្រោះនេះដោយវាចាវាចាឲ្យថែមញញឹមដាក់ទៀតមកវិញហើយមកវិញហើយហេអត់មកតាមលោកទេតាមអង្គផានទៅអង្គច័ន្ទទៅទៅតាមអង្គច័ន្ទទៅទេតាមរាល់អោទានបិយវិចាហើយទី3អដ្ឋអដ្ឋចរិយាគាត់ថាចរិយានេះគឺអដ្ឋនឹងជាប្រយោជន៍ហ្នឹងចាអដ្ឋអច្ឆចរិយាគឺការប្រព្រឹត្តជាប្រយោជន៍នៃការធ្វើការងារការធ្វើអានេះការធ្វើជាប្រយោជន៍ការប្រព្រឹត្តជាប្រយោជន៍ការធ្វើឲ្យបានជាប្រយោជន៍ទៀតទៅធ្វើឲ្យជាប្រយោជន៍ការធ្វើឲ្យជាប្រយោជន៍ឲ្យជាប្រយោជន៍ការធ្វើឲ្យជាប្រយោជន៍ដល់អ្នកដទៃណាជាប្រយោជន៍ឲ្យអ្នកដទៃនឹងឯងព្រោះពាក្យថាសង្គ្រោះសង្គ្រោះគឺតាមពិតពាក្យសង្គ្រោះនេះវាសង្គ្រោះទាំងពីរទាំងខ្លួនឯងនិងអ្នកដទៃពាក្យសង្ខៈនេះណាតែយើងធ្វើទៅគឺបើថាធ្វើបនបានយើងហើយបានអនុគ្រោះទៅដល់អ្នកអតីតទាំងទៀតអាហ្នឹងស្អាតបនទាំងអស់ហ្នឹងឯងតាមពិតទៅអធិចរិយាការធ្វើឲ្យជាប្រយោជន៍នេះអាប្រយោជន៍នេះការងារជាប្រយោជន៍នេះល្អណាស់អាហ្នឹងគេសង្គ្រោះអ្នកអតីតឬថាការងារយើងនេះយើងបង្ហាត់បង្រៀននេះការងារជាប្រយោជន៍ហើយជាប្រយោជន៍វាសង្គ្រោះគេហើយសង្គ្រោះគេណាមិនចឹងសង្គ្រោះញាតិញោមទស្សនាញាតិញោមយល់ដឹងអីទៅនឹងការងារជាប្រយោជន៍វាបានទៅជារឿងណាណាចេះមិនលេចចំណេះដឹងគ្រប់ការងារទាំងអស់អ្វីដែលយើងធ្វើបានទៅជាប្រយោជន៍ណាធ្វើជាប្រយោជន៍ជាប្រយោជន៍ទៅវាប្រយោជន៍ខ្លួនឯងក្តីប្រយោជន៍អ្នកដទៃអីក្តីប៉ុន្តែទៅបានជាប្រយោជន៍គឺវាជាការសង្គ្រោះហើយហើយបើមិនបានធ្វើជាប្រយោជន៍ទៅបំផ្លិចបំផ្លាញទៅអីអីអូទៅហោរឿងបរិស្ថានរឿងអីរងថ្ងៃនេះមែនទែនទៅយើងអត់សូវខ្វល់ខ្វាយម៉ានទេចេះតែបោះចោលសំរាមទៅពីទៅពីចេះតែហូបចោលហូបកន្លែងណាចោលកន្លែងហ្នឹងអីហើយតាមពិតអ្នកដែលຕົកចោលសំរាមអីអីហ្នឹងមែនអ្នកដែលអត់ចេះអត់យល់អត់ដឹងទេណាតាមពិតហ្នឹងចាសិនអ្នករៀនអ្នកសូសសិនយុវជនយើងអីអីហ្នឹងពេលខ្លះហ្នឹងគេណាពេលខ្លះគណនាដូចយើងយ៉ាងម៉េចទេយើងនៅពេលអត់មានស្មារតីខ្លួនឯងលេងនៅមុខអង្គរមុខអីកុំតែបានគេទៅបោះគេអីកុំបានអ្នកបោះនេះអីសំអាតទេកុំអីថាអត់មានអ្នកបោះទេចប់ប្រយចង់និយាយអុយមានស្មារតីខ្លួនឯងទួលខុសត្រូវខ្លួនឯងសម្រាមស្អីស្អីអារបស់ដែលសំណល់ហូបចុកអីអីនោះអត់តែយើងពេលខ្លះហូបហីដល់តបាត់ទឹកទៅអីគេអានេះកែវទឹកអាកែវនេះភេសជ្ជៈហើយនឹងអាស្បោងស្អីស្អីនោះចោលទុកចោលនឹងពេលជួបជុំគ្នាកន្លែងណាណាហើយពេលខ្លះនៅពលានយន្តហោះក៏មានដែរចាពលានយន្តហោះនឹងជួបជុំគ្នាផឹកស៊ីអីអីហ្នឹងហើយຕົកចោលអីហ្នឹងក៏មានដែរអញ្ចឹងមិនថាពេលខ្លះវាអត់មានទម្លាប់ល្អណាហ្នឹងធ្វើខ្លួនឯងសោះវាអត់ទៅជារឿងប្រយោជន៍អីសោះអានេះគេហៅថា beneficial conduct ចា beneficial conduct ល្អចាយើងប្រាប់ញាតិមិត្តញាតិញោមទៅការងារអីក៏ដោយដែលយើងធ្វើហ្នឹងឲ្យបានទៅជាប្រយោជន៍ទាំងអស់ beneficialបានវិជ្ជាខណ្ឌខណ្ឌចានេះធ្វើឲ្យជាប្រយោជន៍ហើយទី4ហើយព្រះសង្ឃយើងពេលខ្លះចេះដែរចាព្រះសង្ឃយើងបើថាជួបជុំគ្នាអីឆាន់ឆាន់ទឹកឆាន់អត់អស់ទេកណាចេះមើលឆាន់ឆាន់អត់បាច់ឆាន់មិនត្រូវថាឆាន់ទល់អស់ទេចង់និយាយថាឆាន់
ហានហើយយើងយកទៅកត់យើងយកទៅកត់ទៅឬក៏នឹងដាក់ថងយាមដាក់អីទៅចាណាលើកឡើងពីដល់លោកទៅ4អង្គខ្លះឆន្ទមកកណាត់នឹងកណាតែមកអីងើបមកទុកចោលនឹងកណាអត់យកទៅតាមខ្លួនកណានឹងអត់ល្អទេនឹងឲ្យផ្ដែផ្ដាំដល់ប្រសងយើងណាត្រូវយកគំរូអានតិចតិចគេប៉ះណាគេចាប់ចំណុចដែលថាយើងខ្វះការអប់រំខ្វះការយល់ដឹងយើងជាខ្ជាយហើយអរិយាប័ត្រមិនល្អតាមពេតអានោះសិតតែការយល់ដឹងយើងទៅបន់ទេញោមអីគាត់ប្រកេនអីយើងឆាន់ហើយសល់សល់ដាក់ថងយាមទៅពួកគេប្រកេនហើយតាទុកទឹកហ្នឹងក៏មានពីណាគេផឹកទៀតដែរមិនចឹងកាលណាចាក់ចោលចាក់ចោលគេចាក់ហើយប៉ិនចោលវាខាតដោយស្ដាយពួកអាស្រេចទឹកយើងមិនមែនដូចថាយើងឆាន់ហើយឆ្អែតចិត្តហើយលេងស្រេចទឹកទៀតឯណាមិនចឹងចាំឆាន់មកដបនោះឆាន់ឥឡូវមកកើកពីកើកទៅបាត់ឃ្លានបាត់ស្រេចហើយប៉ុន្តែកន្លះម៉ោងទៀតស្រេចទៅហើយមិនយកមកទឹកនឹងគេនឹងកុំទុកនឹងយកមកកូនចាស់កុំឲ្យខ្លាចយើងថាដូចកូនដាក់ថងយាមអត់ទេអានឹងគេប្រកេនហ្នឹងហើយហើយបើថាអត់ឆាន់ទុកនឹងក៏ទុកទៅធ្វើទៀនតទៀតទៅប៉ុន្តែបើឆាន់ហើយនឹងយកមកណោះយ៉ាងតាមប៉ុនតាមទៀនកន្លែងរោងប៉ុនរោងអីហ្នឹងកុំទុកចោលនោះហ្នឹងហ្នឹងគេមិនតបិនបាតគេមិនអីគេប្រកេនហ្នឹងនឹងដាក់ថងយាមមកនឹងបើមិនដាក់ថងយាមកាន់មកខ្ញុំຕົកចោលអត់ល្អបើនៅវិសោខណ្ឌខ្ជាខ្ជាហ្នឹងចុងក្រោយគឺសមានតតាចាសមានតតាសមានតសមានតតាសេលឿនអើយញោមអាសមស្អាតទេអាត្មាសេបញ្ញាបញ្ញាសមានតតានោះគឺថាមិនឆ្មើងឆ្មៃណាមិនវារឹកចង់និយាយចឹងសាមញ្ញសាមញ្ញអានឹងគេហៅធ្វើខ្លួនឲ្យសាមញ្ញមកកណ្ដាលសេមិនណាមិនគេថាមិនវារឹកមិនឆ្មើងឆ្មៃអញ្ចឹងទៅអត់ទេបើពាក្យនេះសមានតតាបានន័យថាការតម្កល់ភាពគេថាការតម្កល់ខ្លួនឲ្យស្មើណាសមាហើយនឹងអត្តតនេះសមានតតាពាក្យបាលីគឺការតម្កល់ខ្លួនការតម្កល់ខ្លួនឲ្យស្មើมันឆ្មើងឆ្មៃទៀតมันឆ្មើងឆ្មៃมันឆ្មើងឆ្មៃมันឆ្មើងជ្រោយជាមួយឆ្មើងឆ្មើងណាมันឆ្មើងឆ្មៃមើលទី2កិច្ចការវិចារកិច្ចការវិចារมันឆ្មើងឆ្មៃហ្នឹងมันឆ្មើងឆ្មៃมันវេរឹកដល់កល់ខ្លួនដោយស្មើពីហ្នឹងណាកុំខ្មើតណាកុំខ្មើតកុំខ្មើតឆ្មើងឆ្មៃមើលកូនណាគួរប្រើពាក្យអីវាកុំប្រកាន់ខ្លួនក៏បានដែរពាក្យប្រកាន់ខ្លួនកុំឆ្មើងឆ្មៃក៏ប្រកាន់ខ្លួនហើយយើងទៅអានេះមិនប្រកាន់ខ្លួនមួយទៀតមិនប្រកាន់មិនប្រកាន់ខ្លួនណាអ្នកខ្លះប្រកាន់ខ្លួនណាចាប្រកាន់ខ្លួនមានអ្នកអង្គខ្លួនឲ្យស្មើក្នុងន័យនោះមិនប្រកាន់ខ្លួនមិនឆ្មើងឆ្មៃមិនគិតពីរឿងដូចថាមុខមាត់ឋានៈតួនាទីយសស័កអ្នកខ្លះហ្នឹងបានយសស័កបន្តិចតួចអូម៉ែអើយខ្មើតណាហើយបើបានមានបានអីបន្តិចតួចវាខ្លះហ្នឹងគឺសំញែងរឹកពីអូអញអ្នកមានអើយនឹងគេជ្រិញទៅអញ្ចឹងណាណាលៀមហ្នឹងហើយមានឡានបន្តិចតួចវាខ្លះតែអអក៏អទៅប៉ុន្តែកុំទៅ
វារឹកអីឆ្មើឆ្មៃអីណាពេកដែលគាត់បានម៉ូតូមួយគាត់បានទូរស័ព្ទថ្មីគាត់បានស្អីរឿងល្អតិចប្រែនប្រែននេះអញក្រត់មកដល់មោទនភាពខ្លួនអញរហូតដល់លេងឲ្យតម្លៃអ្នកតៃអត់គ្រប់អ្នកតៃអានឹងក្នុងន័យថាអត់តម្កល់ខ្លួនដោយប្រប័យស្មើគឺឆ្មើឆ្មៃប្រកាន់ខ្លួនហើយហើយសម្បូរហ្នឹងចាស់ចាស់រងថ្ងៃនេះអញ្ចឹងបានមានពាក្យគេហៅអីប៊ូលីប៊ូលូប៊ូលីគ្នាហ្នឹងគឺថាអីពាក្យយើងថាម៉េចប៊ូលីហ្នឹងគឺចង់និយាយដូចពាក្យខ្មែរណាណាបាទបង្អាប់ណាបង្អាប់ប៊ូលីហ្នឹងបង្អាប់ហ្នឹងហើយត្រូវបង្អាប់គ្នាណាណាបង្អាប់គ្នានេះតាមពិតយើងខ្លះយើងសើចបង្អាប់គ្នាអញ្ចឹងដូចហៅពាក្យថាគ្នានោះខ្មៅហើយណាហៅអាកង្កិតអាខ្មៅកង្កិតណាគ្នាក៏នេះទេអាឈុំដូចគ្នាយើងគ្នាស្គមអាសង្គមគ្នាតាមពិតអាឆ្អឹងវាទៅវាអានៅក្នុងនៃទៅតាមពិតពាក្យនេះតែពាក្យយើងនិយាយមិនថាពិតប៉ុន្តែវាគ្មានប្រយោជន៍ទេហើយក៏វាមិនត្រូវវាអីវាមិនត្រូវកាលអីទៅផងហ្នឹងហើយដូចគ្នាធាត់ហៅអាកធាត់មិនហ្នឹងហើយចាំគេវាមានពាក្យពេលខ្លះវាមានពាក្យហៅណាណាហ្នឹងហើយដូចគ្នាធាត់បណ្ដាគេមកហៅអាកធាត់ចឹងទៅគេហៅមិនទៅនេះណាត្លុកត្លន់អើតាមានសាច់មានឈាមហ្នឹងគេខ្មៃខ្មៃគេថាមានប្រលឹងប្រលឹងវលះហ្នឹងហើយហើយរងថ្ងៃពាក្យតែធាត់នេះគឺដូចថាឲ្យគ្នានឹងអញធាត់ក៏ធាត់ដូចគុណធាត់ក៏វាពាក្យហ្នឹងវាយូរយូរទៅវាចឹងណាចឹងនិយាយទៅបើនៅសំខាន់ទេចាស់យើងមិនត្រូវប្រកាន់ខ្លួនអីអីទេណាអូប្រៀបអង់គ្លេសនៅដាក់ប្រើពាក្យ equal respect ទៅចា equal respect equal respect បានន័យថាយើងនេះ respect គោរពឲ្យតម្លៃស្មើយើងអត់ប្រកាន់អ្នកមានអ្នកក្រអ្នកចេះអ្នកល្ងង់ឯងហើយតែខ្លះនៅចេះបានតែទួយអូប្រមាថមើលងាយគ្នានោះគ្មានចេះស្អីគ្មានតាមពិតគ្នាគ្នាអត់ចេះអីគ្នានេះអន់ចិត្តណាអន់ចិត្តណាសម្ដីរបស់យើងហ្នឹងទៅណាព្រោះពេលខ្លះគេសម្ដីអន់ចិត្តគឺយើងប្រឹងគ្នាបើអន់ទេបើឲ្យប្រឹងបើប្រឹងហើយប៉ុន្តែពេលខ្លះណាគឺព្រោះថាបាក់ពំបាក់ស្មារតីក៏មានដែរណាខ្លះគឺដូចថាយើងវាក្រហើយអាក្រក្នុងយុទ្ធសាស្ត្រពេលថាលើកទឹកចិត្តល្អជាកណាណាត្រូវហើយការលើកទឹកចិត្តគឺល្អលើកទឹកចិត្តគឺបានបន់ដល់ការដែលបង្អាបការដែលមិនអោយតម្លៃគឺបានបាបហ្នឹងឯងទោះនិយាយថាអ្នកហ្នឹងទទួលពាក្យមកហើយប្រឹងប្រែងអាហ្នឹងជារឿងអ្នកហ្នឹងឯងប៉ុន្តែសម្ដីដែលយើងធ្វើអាកប្បកិរិយាដែលយើងធ្វើអិរិយាបថដែលយើងធ្វើហ្នឹងវាប៉ះពាល់វានៅតែប៉ះពាល់ហ្នឹងឯងចិត្តធ្វើព្រះកណាមិនអត់ដាច់ទេនេះតោះសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសត្វបានសេចក្តីຕົកទៅហើយនៅភ័យសូមឲ្យជាសត្វបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកជាសត្វបានសេចក្តីសោកទៅអង្គ